បាទសូមជម្រាបសួរបាទជួបគ្នាទៀតហើយជាមួយ Suggest Learning បាទថ្ងៃនេះ Suggest Learning នឹងបង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់ទូរស័ព្ទរបស់អ្នកជាមួយនឹងកម្មវិធីមួយដែលលោកអ្នកអាចប្រើប្រាស់ Microsoft Word, Excel, PowerPoint for free បាទអ្នកនេះគ្រាន់តែ download app មួយតបមកអ្នកនរគ្នាអាចប្រើប្រាស់ Microsoft Word, Microsoft Excel អ្នកគ្នាអាច convert រូបភាពទៅជា PDF បាទនឹងមានផ្សេងៗទៀតនៅក្នុងនោះមួយ set តែម្ដងតោះកុំចាំយូរយើងនឹងទៅមើលនៅក្នុងទូរស័ព្ទទាំងអស់គ្នាបាទមុននឹងទៅមើលពុកម៉ែបងប្អូនដែលទើបតែមើលវីដេអូខ្ញុំក្រោយៗបាទជួយចុច Subscribe ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតនៅពេលអនាគតបាទអញ្ចឹងកុំចាំយូរតោះទៅមើលទាំងអស់គ្នាបាទអញ្ចឹងខ្ញុំនឹងបង្ហាញនៅក្នុងទូរស័ព្ទរបស់ខ្ញុំបាទខ្ញុំយកទូរស័ព្ទពីថតមកសិនដើម្បីបង្ហាញអ្នកនរគ្នាបាទសួស្តីអ្នកនរគ្នាបាទអញ្ចឹងខ្ញុំចូលម្ដងក្នុងទូរស័ព្ទយើងហើយបាទអញ្ចឹងវីដេអូយើងចង់បង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់នៅកម្មវិធីមួយគឺកម្មវិធី Office នេះកម្មវិធីមួយនេះបាទកម្មវិធីហ្នឹងគឺប្រើ free អ្នកនរគ្នា Word Excel PowerPoint ណាបងប្អូនបាទអាច convert រូបភាពបាទទៅផ្សេងទៀតបងប្អូន convert រូបភាពទៅជា PDF បាទមានច្រើនទៀតបាទពិតជាលុយបាទ free ទេបាទ download មកប្រើបានតែម្ដងបាទអ្នកនរគ្នាអញ្ចឹងដើម្បី download នឹងបានអ្នកនរអាចចូលទៅកាន់ Play Store ឬ App Store អ្នកនរដឹងណាបងប្អូនបាទនេះ App Store ពួក Android យើងប្រើ Play Store អ្នកនរចុច search មកបាទអ្នកនរចុចចូលកម្មវិធី Play Store ឬ App Store ហ្នឹងហើយពុកម៉ែបងប្អូនចូល search មកចូល search វាយពាក្យថា Office មកពុកម៉ែបងប្អូនបាទវាយតាមខ្ញុំមកបាទវាយ Office ចឹងមកបាទវាយ Office ហើយអ្នកនរ search ចឹងអ្នកនរចុចពាក្យថា search មកបាទតទៅពី search ហើយវាឡើង Office ឃើញអត់ Officeអញ្ចឹង Office Microsoft 365 ហ្នឹងអ្នកគ្នា down មកទាញយកមកបាទខ្ញុំ down ហើយវាទាមទារ update បាទ version ក្រោយទៀតចឹងណាបាទខ្ញុំអត់ update ទេខ្ញុំចេញទៅវិញបាទនេះគឺជា Office យើងបាទដែលទាញចេញពី Play Store ឬក៏ App Store ដែលអ្នកគ្នាវាយពាក្យថា Office ហើយ search ហើយទាញមកបងប្អូនបាទអញ្ចឹងខ្ញុំចូលទៅមើលក្នុងកម្មវិធីនឹងទាំងអស់គ្នាបាទយើងចូលទៅមើលបាទនេះគឺជាផ្ទាំង interface របស់កម្មវិធី Microsoft Office មិញហ្នឹងបាទយើងចូលមកមានលក្ខណៈបែបហ្នឹងបាទអ្នកគ្នាអាចធ្វើការចូលទៅគេហៅថានេះបង្កើត account បានអ្នកគ្នាខ្ញុំចែកម្លែកអ្នកគ្នាបាទនេះឲ្យនេះចុចមកអាកន្លែងសញ្ញារូបនេះនេះចុចលើហ្នឹងមកបាទវាមាន sign in account បាទ sign in account ហ្នឹងមានថា sign in account Microsoft យើងដែលយើងធ្លាប់បង្កើតនៅវីដេអូមុនគឺការប្រើប្រាស់ Microsoft Word Excel for free នៅលើកុំព្យូទ័រអ្នកនេះបង្កើតតាមកុំព្យូទ័រយកមកដាក់កន្លែងហ្នឹងមកបាទដាក់ក៏បានដែរបាទឥឡូវយើងមើលបាទវាមានច្រើនទី1 do more with PDF បាទការងារជាមួយ PDF បាទមានច្រើនបាទអ្នកនេះចេះអង់គ្លេសនឹងអត់ពុកម៉ែបងប្អូនបាទអ្នកនេះចេះអង់គ្លេសហ្នឹងអ្នកនេះចេះប្រើហើយបាទចេះប្រើហើយបាទ convert text to image បាទនេះ more action បាទកម្មវិធីផ្សេងទៀតយើងមើលកន្លែង more PDF នេះមើល sign PDF មានណាចុះ signature អញ្ចឹងទៅណាដល់មួយទៀតនេះ scan PDF ពុកម៉ែបងប្អូន scan PDF យើងអាច scan picture into PDF យើង scan រូបភាពទៅជា PDF ដល់មួយទៀតយើងយក picture យើងដែលថតហើយក្នុងទូរស័ព្ទហ្នឹងធ្វើជា PDF ហ្មងអញ្ចឹងណាស្រួលអញ្ចឹងឃើញអត់ពុកម៉ែបងប្អូនប្រើបានច្រើនបាទ document to PDF បាទឯកសារយើងដែលយើងវាយក្នុងហ្នឹងតិចខ្ញុំប្រាប់អ្នកគ្នា for free Word Excel អាច convert វាទៅជា PDF បានបាទ PDF to Word បាទយើងអាច convert PDF ទៅជា Word បានតែប្រើអ៊ីនធឺណិតណាបងប្អូនបាទ convert ហ្នឹងប្រើអ៊ីនធឺណិតនេះ convert នេះហ្នឹង PDF to Word នេះហ្នឹងបាទ image to text បាទ image ដែលមាន text ហ្នឹងអាច scan វាយកមកបានបាទហ្នឹងណាបាទ tab image to table បាទរូបភាពដែលជាតារាងអាចទៅជា Excel បានហើយនេះអាច scan QR code បាទមានមុខងារ scan QR code បាទមានអីគេ add a form បាទ research with code បាទហើយនឹង transform file បាទអញ្ចឹងអាឡៃហ្នឹងគឺពិតជាមានច្រើនបាទពិតជាចំណេញមែនតើបាទ down អាហ្នឹងមួយមកបាទចង់ scan ជា PDF អីមិនបាច់ចាំប្រើអី khem អីផ្សេងទៀតនោះក៏បានប្រើតែហ្នឹងក៏បានដែរបាទហើយវាស្រួលទៀតផងបាទអាចរក្សាទុកហើយអាច send វាចេញក្រៅភ្លាមតែម្ដងបាទជា PDF ហ្នឹងឥឡូវវីដេអូយើងគឺចង់ទៅរកការប្រើប្រាស់ Word Excel PowerPoint for free អ្នកនរឃើញសញ្ញាបូកនេះអត់
សញ្ញាបូកហ្នឹងមិនសិនជាទូរស័ព្ទផ្សេងអាចវានៅកន្លែងផ្សេងអញ្ចឹងណាដុំនេះអញ្ចឹងទៅបាទនៅដុំហ្នឹងបាទអ្នកគ្នាអាចចុចលើសញ្ញាបូកហ្នឹងទៅបាទចុចមកបាទឥឡូវខ្ញុំចុចវាមកវាលោតបែបនេះអ្នកគ្នាមើលឃើញអត់លោតមកវាមាន note វាមាន scan វាមាន voice កន្លែងនេះគឺមាន create ហ្នឹងមានអត់ឃើញនេះមាន word excel powerpoint ទាំងអស់បាទ free អ្នកគ្នាប្រើ free កន្លែងហ្នឹងបងប្អូនបាទមានអ៊ីនធឺណិតក៏ប្រើបានអត់អ៊ីនធឺណិតក៏ប្រើបានដែរបាទអ្នកគ្នាចុចចូលមួយមកអ្នកគ្នាបាទចង់ប្រើ word ក៏បាន powerpoint ក៏បានដែរកន្លែងហ្នឹងគឺ free តែម្ដងលើទូរស័ព្ទយើងហើយចំណេញមែនតើបាទកម្មវិធីនេះនេះចុច word មកបាទបន្ទាប់ពីចុច word ទៅអ្នកគ្នាវាលោតមកបែបនេះអញ្ចឹងមានន័យថាអ្នកគ្នាមើលបាទអ្នកគ្នាអាច scan អ្នកគ្នាអាច dictate thought voice ឬក៏យកប្រឡេងឥឡូវមាន template ច្រើនបាទ template អញ្ចឹងយើងអាចយកកន្លែងហ្នឹងបានយក template អីក៏បានដែរអញ្ចឹងណាប៉ុន្តែយើងយកប្រឡេងមួយមកបាទប្រឡេង document អ្នកគ្នាចុចលើប្រឡេង document ហ្នឹងមកបាទនេះចុចលើប្រឡេង document ហ្នឹងមកបាទចាំបន្តិចវា create ក្រាស់ឲ្យយើងបាទនេះគឺជាក្រាស់របស់យើងហើយយើងប្រើ online ក៏បាន offline ក៏បានដែរអ្នកគ្នាតែបើអ្នកគ្នាប្រើ online អ្នកគ្នាអាចប្រើនេះអាកន្លែង micro នេះនិយាយទៅវាជប់បានជប់លេងយើងនិយាយជាអង់គ្លេសទៅវា share យើងមកលើ share ហ្នឹងជាអង់គ្លេសបាទស្រួលអញ្ចឹងបាទនិយាយអង់គ្លេសទៅវា share ឲ្យយើងមកខ្នងមកហ្នឹងយើងយកអា map thought voice នេះហ្នឹងយើងបើកអ៊ីនធឺណិតណាបាទយើងមើលបាទនេះ word យើងបាទយើងមើលនេះកន្លែងនេះគឺដាក់អក្សរដាមអក្សរ trade ដាក់បន្ទាត់ដាក់ពណ៌អក្សរបាទមាននៅនឹងទាំងអស់អានេះគេហៅថាដាក់ចំណុចចំណុច1 2 3អាចំណុចយើងពេលយើង C ហើយយើង enter នេះ enter វាលោតចំណុចមួយទៀតឃើញបាទហ្នឹងចំណុចដល់នេះលេខរៀងនេះអានេះលេខរៀងនេះចុចមកគឺដូរទៅលេខរៀងបាទលេខរៀងកន្លែងហ្នឹងបាទចុះ font ប្រហែលមុនថាសំខាន់គឺ font បាទអ្នកគ្នាចង់ដូរ font កន្លែងហ្នឹងណាហើយចង់ដូរ font អ្នកគ្នាកន្លែងនេះកន្លែងខ្មៅដៃខាងក្រោមនេះក៏បានណាខ្មៅដៃមានអក្សរខាងលើនេះក៏បានដែរពីរហ្នឹងក៏បានពីរហ្នឹងមួយហ្នឹងក៏បានដែរបាទកន្លែងដូរ font អ្នកគ្នាចុចលើហ្នឹងមកបាទអ្នកនេះចុចមកឃើញអត់មាននៅហ្នឹងទាំងអស់មាន font នេះ font នេះ font នេះ font 11ទំហំនេះចុចលើហ្នឹងមកចុចឲ្យ font ហ្នឹងមកនេះមានតម្លើង font បាទឲ្យធំអក្សរជាងហ្នឹងហើយដូរ font បាទអ្នកនេះឃើញអាសញ្ញាទៅព្រួញតម្លាក់នេះអ្នកនេះតើបើកអ៊ីនធឺណិតទៅហើយចុចលើវា download បាន font អស់ហ្នឹងយកមកប្រើតើអត់បងប្អូនបាទណាអត់មានតម្លាក់ហ្នឹងទេមានតែយើងប្រើបានយើងចង់ដូរ font ឲ្យបានតាមចិត្តចឹងណាបាទនេះដល់នេះវិញយកឃើញវាឡើងធំម្នាក់គ្នាអាហ្នឹងឡើងដូរ font បាទហើយយើងgo to com ទៀតវាមាន highlight បាទវាមាន font color វាមានបាទដាក់ចំណុចដាក់លេខរៀងអីនៅហ្នឹងនេះឃើញអត់នេះយ៉ាងនេះចុចមកមានច្រើនទៀតឃើញកន្លែងនេះអាកន្លែងចំណុចហើយលេខរៀងនេះចុចមកមានអីខ្លះនេះឃើញអត់មានលេខរ៉ូម៉ាំងមាន AB អីដូច word នៅក្នុងនេះចឹងបាទស្រួលមែនបាទស្រួលចំណេញបាទហើយកន្លែងនេះកន្លែងរៀបចំអក្សរយើងនេះដូច paragraph នៅក្នុងកុំព្យូទ័រដែរវាមានកន្លែងយើងគេហៅថា paragraph កន្លែងរៀបអក្សរយើងឲ្យវាមហឹមកដាលបាទមហឹមឆ្វេងបាទឬក៏យើងសេសច្រើនឲ្យវាមហឹមទាំងសងខាងអញ្ចឹងទៅបាទកន្លែងហ្នឹងណាបាទច្រើនអញ្ចឹងបាទបងប្អូនបាទពេលចុចទៅហ្នឹងចុចញ៉ាព្រួញចេញមកនេះវិញបាទចុចញ៉ាព្រួញចេញមកនេះវិញហើយនេះសេមកបាទសេអីក៏សេទៅតាមចិត្តបងប្អូនចង់ដូរ font ចូលកន្លែង A ហ្នឹងបាទអីទូចមានខ្មៅដៃហ្នឹងបាទចង់បិទក្តារចុចញ៉ាព្រួញនេះមកនេះញ៉ាព្រួញនេះចុចតម្លាក់ក្តារចុចទៅបាត់ហើយបាទបន្ទាប់ពីចុចឲ្យអ្នកគ្នាធ្វើម៉េចអ្នកទៅ save ឬក៏អ្នកនេះអាច share ក៏បានដែរអ្នកគ្នាប្រើហើយទាំង Word ទាំង Excel PowerPoint អីបាទគឺប្រើស្រៀងនឹងទាំងអស់ទេបាទពេលអ្នកនេះចង់ save អ្នកនេះចុចអាសញ្ញាព្រួយនេះឬក៏អ្នកនេះ share តែម្ដងចូលទៅក្នុងណាមួយរបស់ពុកម៉ែបងប្អូនហ្មងក៏បានដែរអាហ្នឹងប្រើអ៊ីនធឺណិតអា share នេះអាសញ្ញាព្រួយ share ពុកម៉ែចុចលើសញ្ញាព្រួយ share ហ្នឹងមកឃើញអត់អ្នកគ្នាអាច send ឲ្យ copy ណា send ឲ្យ copy កន្លែងហ្នឹងគឺចង់ send ទៅកន្លែងណាមួយទៅណាគេចឹងទៅបាទ send ទៅបានបាទហើយកន្លែងសញ្ញាចុច3ហ្នឹងនេះចុចលើហ្នឹងមកបាទចុចលើហ្នឹងមកពីលោតពីតា save អ្នកគ្នាឬក៏ print ឬអីមាននៅហ្នឹងបាទឃើញអត់មាន print មានអីបាទអញ្ចឹងយើង save យើងចុច save ហ្នឹងមកតមកយើងយកទៅ save វានៅក្នុងបាននៅក្នុង file ទូរស័ព្ទយើងបាទយើងមិនបាច់ធ្វើអញ្ចឹងក៏បានដែរកន្លែងហ្នឹងយើងបើកអ៊ីនធឺណិតទៅយើង share វាចូលទៅក្នុង Telegram ទេអញ្ចឹងទុកផើអញ្ចឹងទៅមិនបាច់ save មកក្នុង file យើងក៏បានដែរ file នៅក្នុងនេះក្នុងទូរស័ព្ទយើងណាពេលយើង save ហើយយើងចូលទៅមើលក្នុង file ហើយឃើញហើយ
toàn nó lại nâng save hai nhiệt tầm ơn không phải là nâng iPhone bà bờ buồn nâng ơi Android có miên đấy miên là file nâng đây nhé chú là file nó cứ nhảy sàn nâng này bà trong video nhóm mình tại bình nắng trong hai nhạc đi em bị gặp Word Excel PowerPoint for free bà free mình tính bà free bà hai miền một người chán chán tiết bà hồ lôi mình tên bà ở con nhưng chúng ta nào ở cái này là chơi bà số con sống trong việc liền